សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើយ៉ាអ៊ូរសជាតិផ្លែ passion និងផ្លែសកានៀកពណ៌ស្វាយអញ្ចឹងយើងទៅមើលទាំងអស់គ្នាពីរបៀបធ្វើដែលចំណាយលុយតិចប៉ុន្តែយើងបានយ៉ាអ៊ូយ៉ាងឈ្ងុយឆ្ងាញ់ដំបូងគឺយើងចាក់ទឹកដោះគោខាប់ចូលនេះទឹកដោះគោខាប់ចំនួន1កំប៉ុងបន្ទាប់មកគឺយើងចាក់ទឹកក្តៅចូលកំប៉ុងហ្នឹងចំនួន1កំប៉ុងចាប់ដើមគោដើម្បីឲ្យទឹកដោះគោខាប់ជាមួយគ្នារហូតវាលាយចូលគ្នាស្អាតចា៎ជំរាបបានលាយចូលគ្នាហើយទឹកដោះគោខាប់នេះរលាយហើយចឹងយើងថែមទឹកដោះគោស្រស់នេះទឹកដោះគោស្រស់ដាក់ចំនួន3កំប៉ុងទឹកគោស្រស់ចំនួន3កំប៉ុងបើសិនជាយើងធ្វើទឹកដោះគោខាប់ចំនួន1កំប៉ុងយើងត្រូវការទឹកដោះគោស្រស់3កំប៉ុងទឹកក្តៅយើងដាក់1កំប៉ុងបន្ទាប់មកទៀតគឺយើងដាក់យ៉ាអ៊ូនេះគឺរសជាតិយ៉ាអ៊ូរសជាតិដើម original តែយើងចូល1កំប៉ុងយើងដាក់1កំប៉ុងបានហើយសម្រាប់ទឹកដោះយើងត្រូវស្រស់3យ៉ាអ៊ូរសជាតិដើមយើងកូរចាប់អាប់កូរឲ្យសោះនេះគឺយើងត្រូវកូរវាឲ្យសពចូលគ្នាបែបនេះពីយើងយកចានដៃទៅមកហើយយើងចាក់ទឹកអន់ចូលទៅក្នុងចានដៃបន្ទាប់មកទៀតគឺយើងលើកយ៉ាអ៊ូហ្នឹងដាក់ចូលទៅក្នុងចានដែលយើងបានចាក់ទឹកក្តៅអ៊ុនចូលហើយយើងធ្វើការថ្នមវារយៈពេលពី6ម៉ោងទៅ9ម៉ោងក្រោយពីចិត្តចឹងគឺយើងក្រោយពីចិត្តនេះទុកវារយៈពេល6ម៉ោងទៅ8ម៉ោងទៅយើងយកវាមកច្រកនៅក្នុងកែវឬក៏ថង់តាមដែលយើងចង់បានចាំនេះឲ្យបន្ទាប់ពីកៅអ៊ូយើងទុករយៈពេល8ម៉ោងរួចគឺវាខាប់បែបនេះខាប់ល្អណាស់បងប្អូនខាប់បែបនេះបន្ទាប់មក
យើងធ្វើការច្រកជាមួយនឹងរសជាតិរបស់យើងគឺនឹងការរសជាតិឆ្ងាញ់តែតែស្រស់និងទៅចិត្តស្រស់ដែលស្រស់បានយើងកូរជាមួយស្ករនេះហើយទៅការនេះបបហមហើយវាចិត្តវាចូលណាពេលយើងច្រកទៅហើយយើងរៀបវាពីស្ករនេះហើយឲ្យវាជាវាស្រួលញ៉ាំទៅឆ្ងាញ់ដូចកាអញ្ចឹងបើបងប្អូនអត់ចង់ត្រជាក់ពេកបងប្អូនទុកតែត្រឹមតែ1ម៉ោង2ម៉ោងទៅអាចញ៉ាំបាននេះគឺយើងរៀបដាក់ចូលក្នុងទូទឹកកក